ចាសសូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ Channel Social News ដូចតទៅពធោដឹងជាប់តាំងពីកាលចេះតែលើសំឡេងស្រែកខ្លាំងពីក្នុងសមុទ្រស្មានតែសត្វចម្លែកលោកបើកតាគៀក៏មានការភ្ញាក់ផ្អើលគ្រប់គ្នាចាមានហេតុការណ៍ដ៏ភ្ញាក់ផ្អើលមួយបានកើតឡើងនៅលើផ្ទៃសមុទ្រស្ថិតនៅចាប់ប្រទេសស្រីលង្កាចាគណៈដែលចាក្រុមកងនាវាកំពុងតែយាមល្បាតនៅក្នុងតំបន់នោះដោយពួកគេប្រទះឃើញនៅសត្វដ៏ធំមួយកំពុងតែស្រវេស្រវាទើបពួកគេបានចូលទៅជិតស្រាប់តែប្រទះឃើញសត្វដំរីដ៏ធំមួយចាបាននឹងកំពុងតែតស៊ូព្យាយាមដើម្បីរស់ចាអ្វីដែលគួរឲ្យជឿជាក់នោះចាសំដៅអ្វីដែលគួរឲ្យជឿនោះគឺសត្វដំរីដ៏ធំមួយក្បាលនេះចាត្រូវបានទាញចូលទៅក្នុងជម្រៅសមុទ្រដ៏ជ្រៅដែលមានប្រវែង10ម៉ាយពីផ្ទៃដីហើយវាក៏ខិតខំប្រឹងប្រែងដោយយកប្រម៉ោយទៅលើផ្ទៃទឹកដើម្បីគេចផុតពីសេចក្តីស្លាប់ផងដែរចាក្រោយមកពួកគេក៏បាននាំគ្នាជួយសង្គ្រោះសត្វដំរីនោះដោយប្រើខ្សែពួរទាញវាឡើងលើគោកយ៉ាងយកចិត្តទុកដាក់បំផុតចារហូតមកដល់លើគោករីឯចាក្រុមមន្ត្រីសត្វព្រៃក៏បាននាំគ្នាមករងចាំនៅឯច្រាំងសមុទ្រផងដែរដើម្បីធ្វើការត្រួតពិនិត្យទៅលើរបួសថាតើសត្វដំរីនោះវាមានបញ្ហាសុខភាពដែរឬទេមុនពេលដែលយកវាទៅប្រឡែងចោលទៅក្នុងព្រៃវិញចាប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសម្រាប់អត្ថបទនេះដែរចាក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងរាល់កំហុសខុសឆ្គងទាំងឡាយសូមខន្តីអធិស្ឋានចាហើយជាចុងបញ្ចប់សូមបងប្អូនកុំភ្លេចជួយចុច Subscribe និងសញ្ញារូបកណ្ដឹងឲ្យ Channel នេះខ្ញុំម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសូមអរគុណសូមគោរពលា